បាទសួស្តីបងប្អូនសុខសប្បាយអត់បានចឹងថ្ងៃនេះគឺបងប្អូនជួបជាមួយនឹងលោកគ្រូនៅមេរៀនផ្នែកកញ្ញិតវិជាធ្នាក់ទី1បាទមេរៀនទី5កការប្រៀបធៀបចំនួនបាទភា3ណាបាទគឺជាភាបញ្ចប់បាទគឺចប់ហើយបងប្អូនបាទចប់ត្រឹមភា3បាទអញ្ចឹងនៅក្នុង មានរៀនទី5នេះបាទគឺយើងរៀនអំពីការប្រៀបធៀបចំនួនបាទបាទលំដាប់ទីបាទការប្រណាំងកង់បាទទីបញ្ចប់បាទ បាទឥឡូវយើងមើលលំដាប់ទីបាទកប្រណាងកងបាទទីបញ្ចប់បាទសូមបងប្អូនមើលកប្រណាងកងទាំងនេះបាទបាទអញ្ចឹងអសកគឺស្ថិតនៅលំដាប់ទី1បាទអសងគឺស្ថិតនៅលំដាប់ទី2បាទអសខគឺស្ថិតនៅលំដាប់ទី3 អសកគឺស្ថិតនៅលំដាប់ទី4អសកគឺស្ថិតនៅលំដាប់ទី5ណាបងប្អូនបាទបាទអញ្ចឹងកទី1បាទងទី2ខទី3ខទី4កទី5បាទបាទឥឡូវយើងមើលកប្រណាំង រົດយន្តបាទសូមបងប្អូនក្រឡេកមើលបាទវិមានកខកកណចណណាបងប្អូនបាទអញ្ចឹងការប្រណាំងរົດយន្តបាទអញ្ចឹងអក្សរមួយណាស្ថិតនៅក្នុងលំដាប់ទី1បាទឥឡូវយើងមើលរូបភាពបាទបាទនេះគឺរូបភាពនេះបាទគឺអក្សរខបាទស្ថិតនៅក្នុងលំដាប់ ទី1បាទអសកលស្ថិតនៅក្នុងលំដាប់ទី1បាទគឺនោមមុខគេណាបងប្អូនបាទបាទអញ្ចឹងលំដាប់ទី2អសមួយណាបងប្អូនបាទបាទនេះបាទគឺអសកលបាទគឺរូបភាពនេះណាបាទអសកលស្ថិតនៅក្នុងលំដាប់ទី2បាទអសកលស្ថិតនៅក្នុងលំដាប់ទី2បាទអញ្ចឹងលំដាប់ទី3 បាទអក្សរមួយណាបងប្អូនបាទបាទនេះបាទគឺអក្សរករូបភាពនេះណាបាទគឺអក្សរកស្ថិតនៅក្នុងលំដាប់ទី3បាទអក្សរកស្ថិតនៅក្នុងលំដាប់ទី3បាទលំដាប់ទី4បាទអក្សរមួយណាបាទបាទអក្សរ ខអណាបងប្អូនបាទឥឡូវយើងមើលរូបភាពបាទនេះគឺរូបភាពនេះបាទស្ថិតនៅក្នុងលំដាប់ទី4អក្សរខបាទអញ្ចឹងអក្សរខស្ថិតនៅក្នុងលំដាប់ទី4ហើយលំដាប់ទី5គឺអក្សរអក្សរចណាបងប្អូនបាទអក្សរចបាទរូបភាពមួយណាបាទនេះបាទគឺរូបភាពមួយនេះបាទអក្សរចបាទ គឺស្ថិតន mm -hmm. ៅក្នុងលំដាប <sharp <sharp ់ទី5អក្សរចណាបងប្អូនបាទប네ាទនេះអក្សរចបាទនេះគឺរូបភាពនេះបាទអក្សរចគឺស្ថិតនៅក្នុងលំដាប់ទី5បាទអញ្ចឹងលំដាប់ទី6បាទគឺអក្សរងបាទចង់ពោចគេបាទអក្សរងស្ថិតនៅក្នុងលំដាប់ទី6បាទចង់ពោចគេណាបងប្អូនបាទ បាទតោះយើងបន្តទៀតបាទឥឡូវយើងចូលមកដល់លំហាត់1ជអសេលំដាប់ទីបន្តបន្ទាប់គ្នាបាទអញ្ចឹងសូមបងប្អូនចាប់ផ្ដើមសអសេលំដាប់ទីបាទបន្តបន្ទាប់គ្នាណាបងប្អូនបាទបាទតោះឥឡូវចាប់ផ្ដើមធ្វើ បាទហើយនៅបងប្អូនតោះឥឡូវយើងទៅផ្ទៀងផ្ទាត់ជាមួយនឹងចំឡ ாய் របស់លោកគ្រូបាទឥឡូវយើងមើលចំឡ ாய் បងប្អូនបាទ1ជអសេលំដាប់ទីបតបន្ទាប់គ្នាបាទអញ្ចឹងយើងមើលបាទទី10បាទបន្ទាប់មកទី9បាទបន្ទាប់មកទី8បន្ទាប់មកទី7 បន្តមកទី6បន្តមកទៀតទី5បន្តមកទៀតទី4បន្តមកទី3បន្តមកទី2បាទបន្តមកទី1ណាបងប្អូនបាទបាទតោះយើងបន្តទៅលំហាត់មួយទៀតបាទ2ជោសង្កេតមើលរូបប្រណាំងកង់ បាទទីបញ្ចប់បាទអញ្ចឹងសូមបងប្អូនសង្កេតមើលរូបប្រណាងកង់ទាំងនេះបាទបាទតើកនៅលំដាប់ទីប៉ុន្មានបងប្អូនបាទសូមបងប្អូនធ្វើលំហាត់កបាទតើខនៅលំដាប់ទីប៉ុន្មានបាទតើ ចនៅលំដាប់ទីប៉ុន្មានបាទតឈនៅលំដាប់ទីប៉ុន្មានបាទឥឡូវយើងមើលកនៅលំដាប់ទីប៉ុន្មានបងប្អូនបាទខនៅលំដាប់ទីប៉ុន្មានបាទចនៅលំដាប់ទីម៉ាទីប៉ុន្មាន ច ना ូលនៅលំដាប់ទីប៉ុន្មានបាទឆនៅលំដាប់ទីប៉ុន្មានបាទសូមបងប្អូនធ្វើលំហាត់ទី2នេះបាទសូមបងប្អូនធ្វើលំហាត់ទី2នេះបាទចូលសង្កេតមើលរូបប្រណាំងកង់នេះបាទហើយឆ្លោយនៅសំនួរបាទសូមបងប្អូនចាប់ផ្ដើមធ្វើបាទហើយនៅបងប្អូន តោះឥឡូវយើងទៅផ្ទាមផ្ដាត់ជាមួយនឹងចំឡ ாய் របស់លោកគ្រូបាទឥឡូវយើងមើលចំឡ ாய் លំហាត់ទី2បាទជួសង្កេតមើលរូបប្រណាងកងបាទចំឡ ாய் បាទចំឡ ாய் កបាទអញ្ចឹងកនៅលំដាប់ទី5ណាបងប្អូនបាទឥឡូវយើងរាប់មើលបងប្អូនបាទ រាប់ពីមុខមកបាទ1 2 3 4 5បាទអញ្ចឹងកស្ថិតនៅក្នុងលំដាប់ទី5បាទបាទឥឡូវយើងមើលខនៅលំដាប់ទី4ណាបងប្អូនបាទអញ្ចឹងខនៅលំដាប់ទី4បាទខនៅលំដាប់ទី4បាទនេះខបាទខ នៅលំដាប់ទី4បាទសូមបងប្អូនរកមើល1 2 3 4បាទគឺលំដាប់ទី4បាទបាទឥឡូវសូមបងប្អូនមើលអក្សរចបាទនេះគឺអក្សរចស្ថិតនៅលំដាប់ទីប៉ុន្មានបងប្អូនបាទគឺស្ថិតនៅលំដាប់លំដាប់ទី8បាទអញ្ចឹងអក្សរច នៅលំដាប់ទី8បាទសូមបងប្អូនរាំមើល1 2 3 4 5 6 7 8បាទលំដាប់ទី1លំដាប់ទី2លំដាប់ទី3លំដាប់ទី4លំដាប់ទី5លំដាប់ទី6លំដាប់ទី7លំដាប់ទី8ចង់បោចគេណាបងប្អូនបាទអញ្ចឹង អសរជោបាទនេះអសរជោគឺលំដាប់ទី8បាទស្ថិតនៅក្នុងលំដាប់ទី8ចុងពោចគេហើយបាទចុងក្រោយគេបងអស់បាទបាទឥឡូវយើងមើលអសរឆនៅលំដាប់ទីប៉ុន្មានបងប្អូនបាទអសរឆបាទគឺស្ថិតនៅលំដាប់ទី3បាទអញ្ចឹងអសរឆនៅលំដាប់ទី3បាទ យើងរាប់មើល1លំដាប់ទី1លំដាប់ទី2លំដាប់ទី3បាទបាទអញ្ចឹងអក្សរឈនៅលំដាប់ទី3បងប្អូនបាទតោះយើងបន្តទៅទៀតបាទ3ជសង្កេតរូបកនៅទី1បាទ បាទតោះយើងបន្តទៀតបងប្អូនបាទបាទសូមបងប្អូនមើលបាទ3ជោសង្កេតរូបបាទកនៅទី1បាទនេះណាបាទបងប្អូនមើលរូបបាទរូបកបាទរូបភាពនេះបាទកគឺនៅទី1បាទឥឡូវយើងមើលសំណួរគេសួរតើអ្នកណានៅទី4បាទអញ្ចឹងគេសួរ ថាតើអ្នកណានៅទី4បាទសូមបងប្អូនធ្វើលំហាត់ទី3នេះបាទតើអ្នកណានៅទី5បាទបាទតើអ្នកណានៅទី7បាទតើអ្នកណានៅទី10បាទអញ្ចឹងសូមបងប្អូនឆ្លើយនៅសំណួរដែលគេសួរបាទ យើងមើលរូបគំរូនេះបងប្អូនបាទកនៅទី1បាទអញ្ចឹងកនៅទី1បាទអញ្ចឹងនៅទី4បាទរូបមួយណាបាទរូបករូបខរូបកឬករូបចរូបឆបាទសូមបងប្អូនធ្វើលំហាត់ទី3នេះបាទចាប់ដើមធ្វើបាទ ហើយនៅបងប្អូនតោះឥឡូវយើងទៅផ្ទៀងផ្ទាត់ជាមួយនឹងចំឡ ாய் របស់លោកគ្រូបាទឥឡូវយើងមើលចំឡ ாய் បាទ3ជួសង្កេតរូបបាទកនៅទីកនៅទី1បាទអញ្ចឹងតើអ្នកណានៅទី4បាទបាទគឺរូបខណាបងប្អូនបាទព្រោះរូបកទី1បាទឥឡូវយើងរាប់មើល កទី1ខទី2កទី3ខទី4បាទអញ្ចឹងទី4គឺខណាបងប្អូនបាទអញ្ចឹងគេសួរថាតើអ្នកណានៅទី4នេះបងប្អូនបាទសូមបងប្អូនក្រឡេកមើលបាទតើអ្នកណានៅទី4បាទគឺខបាទនៅទី4 បងប្អូនព <AUT1> ្រ <olive coating him> okay. ោះកនៅទី1ខនៅទី2កនៅទី3ខនៅទី4បាទបាទឥឡូវយើងមើលសំនួរមួយទៀតតើអ្នកណានៅទី5បាទឥឡូវសូមបងប្អូនសង្កេតមើលរូបភាពមើលបាទអ្នកណានៅទី5បាទខនៅទី4ងនៅទី5បាទអញ្ចឹងងនៅទី5ណាបងប្អូនបាទបាទអញ្ចឹង អ្នកដែលនៅទី5គឺងបាទបាទសំណួរមួយទៀតតើអ្នកណានៅទី7បងប្អូនបាទសូមបងប្អូនសង្កេតមើលរូបភាពបាទតើអ្នកណានៅទី7បាទឥឡូវយើងមើលរូប កទី1រូបខទី2រូបកទី3រូបខទី4រូបងទី5រូបចទី6បាទអញ្ចឹងរូបឆទី7បាទគេសួរថាតើអ្នកណានៅទី7បាទគឺរូបឆបាទរូបឆគឺទី7នៅទី7 បាទសំណួរមួយទៀតគេសួរថាតើអ្នកណានៅទី10បាទឥឡូវសូមបងប្អូនមើលសង្កេតរូបតើអ្នកណានៅទី10បាទអញ្ចឹងរូបឈនៅទី7រូបចទី8រូបឈទី9រូបញទី10បាទបាទគេសួរថា បាទអ្នកណានៅទី10បាទអញ្ចឹងគឺរូបញណាបងប្អូននេះគឺរូបញនៅទី10បាទនេះទី10ទីចុងក្រោយគេបាទបាទអរគុណបងប្អូនបាទបាទអរគុណបងប្អូនបាទអញ្ចឹងថ្ងៃនេះមេរៀនផ្នែកគណិតវិទ្យាឆ្នាទី1មេរៀនទី5យើងរៀនអំពីការប្រៀបធៀបចំនួនបាទពី3 បាទសុំបញ្ចប់ត្រឹមនេះបាទគឺចប់ហើយបងប្អូនបាទអញ្ចឹងសូមបងប្អូនសម្រាប់សឹងចប់បាទសូមជួយ like share subscribe ម្នាក់មួយផងបាទដើម្បីទទួលបានបាននៅចំណែកដឹងនឹងមានរៀនថ្មីថ្មីទៀតបាទបាទជាពិសេសលោកគ្រូសូមជូនពរសំណាងល្អគ្រប់ក្រុមគ្រួសាររបស់បងប្អូនណាបាទអរគុណសូមជម្រាបលា